ចឹងនិយាយថាឲ្យតែលេងវាណាក៏ដោយឲ្យតែប៉ះស្រីស្អាតនេះគឺនិយាយទៅគឺលេខបងជីវិតសាហាយចឹង Saber គឺជាប្រុសស្មោផងឥឡូវនេះគឺឃើញប៉ះស្រីស្អាតទៀតគឺនិយាយទៅថាបោះបោះបងជីវិតខ្លួនឯងដើម្បីជួយស្រីស្អាតហ្នឹង ឥឡូវនេះគឺស្រីស្អាតគាត់អឺលេងឆាំងអើបងប្អូនបងប្អូនទាំងគ្នាចឹងឆាំងអើឃើញបាទឡើង skin ឡើងកប់សាហាវប៉ុន្តែ Saber នេះ skin កាក់មែនប៉ុន្តែជួយលះបង់ជីវិតបាទឥឡូវនេះគឺ5 kill 5 support ហើយស្លាប់ក៏5ដងដែរបងប្អូនទាំងគ្នាឥឡូវគឺមានអី Saber ចូលទៅអឺលើក Harith នៅខ្នាកណ្ដាល turret មានន័យកន្លែងនេះប៊ីសងាប់បងប្អូនទាំងគ្នាសំណាងមានឆាំងឲ្យជួយបាទអញ្ចឹងកន្លែងនេះដែរគឺគេចង់ធ្វើស៊ីឆាំងអើប៉ុន្តែខ្ញុំក៏ទៅ support ឆាំងអើមានអីកន្លែងនេះឆាំងអើរិះយករិះយកបានអត់បាន kill ឥឡូវនេះគឺគេហក់ចេញមកពីស្មាអីណាខ្ញុំក៏ចូលទៅជួយប៉ុន្តែអត់ទាន់មានអីងប់ខ្លួនឯងឆាំងអើខឹងពេកក៏ទៅសងសឹកឲ្យជូនជូនឲ្យខ្ញុំ និយាយទៅក៏សឹកឆាំងអឺហ្នឹងគឺល្អមែនតើបងប្អូនទាំងគ្នាហើយយ៉ាងទីខ្ញុំ support គាត់អត់អត់ដែល support យូរទេប៉ុន្តែពេលខ្លះគាត់គាត់ដើរបានដើរចិត្តគ្នាអញ្ចឹងណាតែគាត់អត់ឆ្លើយតបសោះបងប្អូនទាំងគ្នាដាក់ sticker បេះដូងអីណាអត់តបអត់តបខ្ញុំសោះតែឯងស្អាតស្អាតអឺបើបើសិនជាឃើញវីដេអូនេះជួយតបផងឆាំងអើបាទ នេះឆាំងអើ skin ក៏លយបងប្អូនទាំងគ្នាប៉ុន្តែទោះតែ Saber អត់មាន skin អឺក្នុងវគ្គនេះដែរគឺខ្ញុំមានកម្រងថានឹងអាលេងម៉ែកប៉ុន្តែចេះដល់អីអឺគាត់ដាក់ឆាំងអើទៅគេយកម៉ែកដែរមានអីកន្លែងនេះងាប់ថាងាប់របស់អឺអល់ឌូសបងប្អូនអរគ្នាកន្លែងនេះឆាំងអើមានអីរះម្នាក់ឯង ចាំចូលក្នុង turret គេទៀតបងប្អូនអរគ្នាមើលមើលគេឡើងនៅទាំងអស់ដល់ពេលគ្នាខ្ញុំមានអីស្លាប់ពីរនេះខ្ញុំក៏ទៅអត់តដល់ដែរឥឡូវនេះគឺមានតែសម្រុកចូលបាទគេឡើង5នាក់មានអី4ឡើយគឺខ្ញុំមកបើមកដល់ហើយឆាំងអើក៏ជួយ support ដែរបាទដើរជាមួយឆាំងអើឥឡូវឆាំងអើនេះមកហើយឥឡូវនេះគឺឃើញអាផាសាលើកលើកក្លៀកមកមានអីខ្ញុំក៏កន្លែងនេះខ្ញុំថាថយដែរប៉ុន្តែខ្ញុំថយថយថយវាយទៅវាហក់ចូលខ្លួនឯងអត់យល់សាប់បើតែពេលនេះគឺមានអីងប់ងាប់ហើយរស់ឡើងវិញទាំងអស់គ្នាដើរឲ្យព្រមគ្នាទៀតចង់ឃើញមុខនេះនេះហើយម្យ៉ាងទៀតតោះឥឡូវយើងជួយគ្នាយើងមានអីអាអល់ដូសនឹងចង់ខួងអីចង់ខួងចង់មកវាយមានអីឃើញផសាលើកគ្នាគឺក៏លើកផ្ដាច់កន្លែងនេះជួយគ្នាយើងអត់តាន់កន្លែងនោះអឺឆាំងឲ្យនៅក្រោមតែខ្ញុំទៅតាមអត់តាន់មកមកគ្នាអត់អត់បានមើលអញ្ចឹងណាហើយក៏មានអីមកវាយ turret យកឈ្នះមានអីឥឡូវនេះគឺទទួលបានអី victory បានពេលដែលឈ្នះហើយក៏ចូលទៅមើល account គេបាទ មើលរូបបាទនេះស្អាតស្អាតដែរដល់ខាងគេក៏មានស្អាតស្អាតដែរអឺលេង MVP ដែរនេះ